ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនេតិស្វែងយល់ពីសកម្មភាពផ្លែផ្លែជំនាញពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លែផ្លែមួយដំបូងគឺតកតងទៅនឹងការស្លៀកសម្លៀកបំពាក់ប្រពៃណីបានបង្ហាញវត្តមាននៅក្នុងកម្មវិធី October Fest នៅកណ្ដាលរដ្ឋធានី Munich ជនជាតិបារារីរាប់រយនាក់បានស្លៀកសម្លៀកបំពាក់ប្រពៃណីដ៏ស្រស់ស្អាតដែលតំណាងឲ្យមោទនភាពជាតិរបស់ពួកគេត្រូវបានបង្ហាញខ្លួននៅក្នុងក្បួនដង្ហែបែបប្រពៃណី October Fest កាលពីពេលកន្លងទៅនេះប្រចាំឆ្នាំនៅទីក្រុង Munich ប្រទេសអាល្លឺម៉ង់ក្បួនដង្ហែត្រូវបានប្រារព្ធឡើងនៅក្រោយថ្ងៃដំបូងនៃពិធីបុណ្យស្រាបៀរធំជាងគេលើពិភពលោកក្បួនដង្ហែគឺជាឱកាសមួយសម្រាប់អ្នកស្រុកបង្ហាញពីសម្លៀកបំពាក់កម្មវិធី October Fest មានដើមកំណើតមកពីការប្រណាំងសេះដែលបានឡើងនៅឆ្នាំ1810ប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវ៉ៃមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាយៗទី2ជាបន្តគឺតកតងទៅនឹងរលកទន្លេ Kintan បានធ្វើឲ្យអ្នកទស្សនាមានការភ្ញាក់ផ្អើលនៅក្នុងអំឡុងពេលកណ្ដាលរដូវស្លឹកឈើជ្រុះកំពង់ផែ Kintan ដ៏ធំសម្បើមមួយរបស់ទីក្រុង Haning ខេត្តជើជាងភាគខាងកើតប្រទេសចិនបានតាក់ទាញទស្សនិកជនជាខ្លាំងនេះអំឡុងពេលកណ្ដាលរដូវស្លឹកឈើជ្រុះនេះទឹករលកគឺជាផ្នែកមួយដ៏ធំបំផុតរបស់ពិភពលោកនឹងអាចមានល្បឿនអតិបរមាប្រហែល30វិតដែលមានកម្ពស់ខ្ពស់បើធៀបទៅនឹងអាគារកម្ពស់3ជាន់ប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានៅវីដេអូផ្លាយៗជាបន្តគឺតកតងទៅនឹងអ្នកជីក្តារលើសមុទ្របានចូលរួមប្រកួតនៅក្នុងរលកទន្លេ Kintan នៅភាគខាងកើតប្រទេសចិនច្រាំងទន្លេ Kintan បានតាក់ទាញភ្ញៀវទេសចររាប់ពាន់នាក់និងអ្នកជំនាញជីបន្ទះក្តារលើសមុទ្រដែលបានប្រមូលផ្តុំគ្នានៅទីក្រុងហាវជៅនិងហាននីងនៅខេត្តស៊ីជាងភាគខាងកើតប្រទេសចិនកាលពីពេលថ្មីៗនេះពួកគេមិនត្រឹមតែអាចឈរសម្លឹងមើលកម្លាំងនៃទឹករលកចុះឡើងជាច្រើនម៉ែត្រនោះទេប៉ុន្តែអ្នកក៏អាចឈរទស្សនាអ្នកជំនាញជីបន្ទះក្តារបន្ទះដែលបានចូលរួមប្រកួតប្រជែងនៅក្នុងការប្រឡងកីឡាជីបន្ទះក្តារនៅលើសមុទ្រនេះផងដែរទន្លេ Kintan ជាប់ឈ្មោះជាទន្លេមួយដ៏ល្អបំផុតនៅក្នុងចំណោមទន្លេល្បីៗនៅលើពិភពលោក